សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនានៅតម្រុយឆ្នោតអាវងរបស់ក្រុមតម្រុយឆ្នោតអាវងយ៉ាងខ្ញុំហើយនៅថ្ងៃនេះផងដែរក៏បានវិលត្រឡប់ផ្សាយជាថ្មីម្ដងទៀតហើយមកជួបពុកម៉ែបងប្អូនហើយក៏ដូចជារាល់ដងក៏បានយកនៅតម្រុយឆ្នោតលេខយន្តជូនទៅកាន់ពុកម៉ែបងប្អូនចំនួន3គ្រាប់ដូចជាសពមួយដងទៀតហើយប៉ុន្តែមុននឹងចូលនៅវីដេអូសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច like ម្នាក់មួយផងអាវងចែកលេខច្បាស់ច្បាស់ 25 អាវងចែកលេខច្បាស់ច្បាស់ 7កូត អាវងចែកលេខច្បាស់ច្បាស់ 8សារ៉ូ4 អាវងចែកលេខច្បាស់ច្បាស់ អាចមកសួរម្ដងទៀត